ដែលរកភូមិបាទដែលរាប់ញាតិបាទមកតោបាននេះបាននោះបាទទំបើក្តៅឡើងមិនញើហែងទៅទំប៉ុណ្ណឹងក្តៅឲ្យចេញម្រេចលោកក្តៅហប់ហប់មកបាទតាមស្រុកភូមិសុបាយអញ្ចឹងបាទដែលរុកទៅ